ភីរីកតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទខ្ញុំគិតថាចង់សម្រាកមិនចង់រវល់អត់បានការយេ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 អូខ្មែរមួយជីវើប្រពីឃីខ្ញុំធ្លាប់ព្រួនើយថាជាក្មេងទំនើងរស់ក្នុងសង្គមមួយដែលវាដាច់ភ្លើងទៅទៅមកថាតែខ្ញុំគេទៅដែរមិនថាឯងចਿੰទៅពេលណាគេថាឯងមានភ្លាវនិយាយវិញក៏ខំគាត់ជំនួសមិនត្រូវឃើញក៏កែតម្រូវទៅថាឯងជន់ពន្លិចขึ้นมามองเธอในยามเช้าตรู่แอบหอมแก้มเธอเบาๆทั้งที่เธอไม่รู้ลัวลงสอและยนต์ดันไปที่ใหญ่ปุ๋ยเจ้าก้องดอมมองคั่วปากกัดปีโอนมันดารุ่งรองมือที่ใหญ่ซอกีตะกอนหักกันสำใดอยากให้ลองตรองดูจักคราวปุ๋ยมกวิ่งโอนหัวมกหน้าโอนมันวิจารณ์ตรำเปียทาลี
ាត់ហ្នឹងគឺថាដូចថាគ្មានចំណុចណាឲ្យគួរឲ្យរិះគន់ណាវាទាំងស្រុងខុសទាំងស្រុងមកជំងឺតន្ត្រីនៅកម្ពុជាកំពុងតែចិត្តជាសះស្បើយចម្រៀងចម្លងអស់អធិពលបងប្អូនលែងចង់ស្ដាប់ទៅហើយភីរីកតភ្នំពេញគឺជាទីតាំងស្ទុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទលោកនេះអាចកម្មង់ឲ្យបានបានភ្លាមៗដោយចូលទៅកាន់ page Facebook ភីរីកតភ្នំពេញសម្រាប់បងប្អូនតាមបណ្ដាខេត្តសូមចូលទៅកាន់ account Facebook នេះវិកតឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទ0966662182ព័ត៌មានលម្អិតសូមចូលទៅកាន់ description នៅខាងក្រោយ video